អាចប៉ះបាននេះដែលខ្ញុំប្រាប់ថា4000ម៉ែត្រទៅបានបានកម៉ានឹងមួយចានេះកម៉ានឹងឯងឈូក100%អាហ្នឹងហើយលក្ខណៈពិសេសគឺកាន់តែប្រើកាន់តែទន់កាន់តែប្រើកាន់តែទន់ស្រួលប្រើហើយស្រាលស្រួលណាស់ហើយជក់ទឹកបានលឿនទៀតបាទនេះឈូកលាយកបាឈូកលាយកបាហ្នឹងរាងភ្លើងជាងឈូក50%កបា50%ចាហើយដែលបងឃើញភ្លឺជាងគេនេះឈូកលាយជាមួយនឹងសូត្រសូត្រសសូត្រតកើនាងចាចានេះចា បូតកើនេះគឺយើងមានយកទៅសាប៊ូធ្វើអីដែរនៅហ្នឹងចា ឃើញតែបង អាហ្នឹងវារៀងដោយសារតាតម្លៃយើងវារៀងអញទៅយកទៅតែយើងប្រើពេលវេលាយូរអញ្ចឹងណាចាបើសូត្រវាអត់សូវពិបាកធ្វើទេចឹងហើយបានសាប៊ូនេះអ្នកធ្វើ ធ្វើបានតែ នេះឈុំរវាពិបាកណាស់បង ហ្នឹងហើយគាត់បានមិនថ្លៃ ចាស្រួលទេហើយកម៉ាទាំងអស់នេះសិតតែយើងអាចយកមក print នៅលើយកស្លឹកឈើមក print បានទាំងអស់ដូចជានេះចឹងយើងយកស្លឹកឈើមក print អានេះគេហៅស្លឹកអង្គាបោះទៅចម្រៀងអ៊ីកាអង្គាបោះអើយធៀបលើដៃបងអីណូឬអានេះស្លឹកខ្វងទេយើងអាចយកនេះនេះស្លឹកស្លឹកឈូកក៏យើងយកមក print លើនេះតែសូត្រថានេះសូត្រ100%តែសូត្រ100%យើងអត់បានធ្វើនៅនេះទេយើងជួយទិញនឹងអស់អស់ចាស់ចាស់នៅខាងក្នុងស្រុកខាង អូជីវ៉ាគាត់គាត់នៅអង្គុយ ចាហ្នឹងហើយយើងជួយទិញពីខាងនោះមកវិញយើងមានស្ក្រាបមានការ៉េមមានទឹកអប់មានតែមានអីនេះធ្វើហើយឥឡូវខ្ញុំបញ្យល់អស់ប៉ុណ្្នឹងហើយយើងអរគុណច្រើនហើយអញ្ជើញទៅញ៉ាំទឹកតែយើងមាន free តែមួយប៉ាន់ហើយនឹងនំមួយឈុតអញ្ជើញទៅញ៉ាំនៅខាងក្រៅអញ្ចឹងបង ចា ចា